ីហើយអោកាខ្ញុំហើយមិនបងហងយូបងចូលឆ្នាំថ្មីមានតែ3ថ្ងៃមិនអោយរំលងចូលត្រប់រស់ថ្ងៃនឹងដល់ណាណីទៅនេះមកទៅលេងឯងឯងវិញអស់ខ្ញុំឃើញក្រមុំទាំងអស់ខ្ញុំនឹករកឈ្មោះស្រុកខេត្តអើយហើយនឹកលាមិនបងអងអើយចូលឆ្នាំ3ថ្ងៃខ្ញុំដើរមើលក្រមុំកើតទៅថ្ងៃទី1ផ្ដើមគិតរែងព្រួយព្រោះឃើញក្រមុំស្រស់កណ្ដាលខ្ញុំក៏មិនដែរបងប្អូនទាំងអស់គ្នាដែលកំពុងតែតាមដានកម្មវិធីឆ្ងាញ់ទេសប្ដាហ៍នេះនាំអារម្មណ៍បងប្អូនចាផ្លៃទៀតហើយមកដល់ចានាងខ្ញុំមកដល់រមណីយដ្ឋានចាគៀនផ្លៃក្រៅចាតំបន់នេះគឺហៅថាតំបន់ទេសចរមួយគឺជាគេហៅថារមណីយដ្ឋានមួយដែលបងប្អូនយើងជាលក្ខណៈគេហៅមកកំសាន្តលេងជាលក្ខណៈក្រុមគ្រួសារពេលណាដែលគេហៅថាចុងសប្តាហ៍គឺគាត់ចូលចិត្តនាំក្រុមគ្រួសារគាត់មកសប្បាយលេងនៅទីនេះផ្ទាល់តែម្ដងហើយបងប្អូនឃើញហើយនេះមានលក់ខ្ចងខ្ចៅបកាបកងអីគឺថាមានកំ ple ទាំងអស់ហើយមើលថ្ងៃនេះគឺជាថ្ងៃសៅហើយវេលាម៉ាក់ពេលនេះគឺជាគេហៅថាបាយថ្ងៃត្រង់ដូច្នេះបងប្អូនទស្សនានៅកម្មវិធីនេះគឺថាមើលហើយប្រកាសជាហេវកោពួកគ្រុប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 ដូចជានាងខ្ញុំដែលកំពុងតែនិយាយប្រាប់បងប្អូននាងខ្ញុំភ្នែកនាងខ្ញុំមាត់នាងខ្ញុំនិយាយទៅបងប្អូនប៉ុន្តែភ្នែកនាងខ្ញុំបាញ់មកប្រកងមិនតែចៃដន្យអកុសលអីនាងខ្ញុំអត់មានលុយទិញប្រកងហូបទេចាសុំទោសបើសិនជាគាត់ឲ្យហូបនាងខ្ញុំហូបបងប្អូនដឹងហើយជារៀងរាល់សប្តាហ៍កម្មវិធីឆ្ងាញ់ទេប៉ិតមែនតែកម្មវិធីមហូបមែនប៉ុន្តែក៏មានគេហៅថាផ្ដល់ភាពសុខរីករាយឲ្យបងប្អូនជារៀងរាល់សប្តាហ៍ផងដែរជាពិសេសគឺជាមួយនឹងលោកកណ្ណាពេជ្រព្រមទាំងបងប្រុសរលីនផងដែរប៉ុន្តែជារៀងរាល់សប្តាហ៍ត្រូវតែមានតារាកិត្តិយសមួយដួងចូលរួមសប្បាយសប្បាយជាមួយនឹងកម្មវិធីយើងខ្ញុំប៉ុន្តែមិនទាន់ដាក់ក្រុមឆាកឆាហើយហ្នឹងអើយដើររស់សឹងអីនេះហើយមកធ្វើមកឈរតថ្លៃប្រកងអីហ្នឹងបងធ្លាក់តកអីចាធ្លាក់តកមកអូសាលីអូសាលីហើយមកអូសាលីប៉ុន្មានខែអីមួយខែមកមួយខែចាអូជំរាបសួរបងចាហើយស្គាល់គាត់ដែរចាស្គាល់តាបងមិនធូរទៅយកសំណាក់ចាក់ពីកន្លែងគាត់ហ្នឹងអូខំផងនោមអូនមកខ្លាចវាភ្លេចចាតាគាត់បងទូគាត់បើកខាងលោសម្រាប់សម្រាប់ពាក់វ៉ាន់ទូចាហ្នឹងហើយខ្ញុំអត់ស្គាល់ស្ាយខាងគាត់ទេនៅទល់មុខសង្ឃាគៀបការរងសង្ឃាគៀបការរងទឹករួមហ្នឹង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 ត្រូវអូបងអូនកថានេះបងអូនច្អោផុតចេះហ្មងហ្នឹងបងចាចាបងសំទោសបងអូនមកមួយខែហើយជប់ពេលបងអូនគេងបងអូនស្លៀកចឹងណាហ៎ចាស្លៀកអញ្ចឹងសន្លប់នេះខ្ញុំអូស្លៀកអញ្ចឹងហើយពាក់តែជើងកវែងអញ្ចឹងគេចាតែជើងកវែងអត់ឲ្យដោះទុកបាត់តែរោមសត្វស្បែកជើងកវែងបងដោះទុកលើក្បាលឬដោះទុកក្នុងខ្លួនចាដោះទុកក្រោមក្រែនេះខ្ញុំគេងនឹងតែម្ដងចាអូហើយថាបងឯងបែកយូរនេះហាបែកយូរតាមពិតទៅព្រឹកមិញបងថាចូលទៅយកអងឯងដែរប៉ុន្តែការងារបងគឺថាលះតំចិត្តហើយមកចោលនាងខ្ញុំណែនាងខ្ញុំក៏បានបោះបន្ទូជូនមកខ្ញុំភ្លេចផ្លូវអលីងហ្នឹងណានមកហ្នឹងមិនដឹងមកកន្លែងណាទៀតនេះឥឡូវនេះហើយចាំបើធ្លាប់ការពីមុនណាផ្លូវហ្នឹងណាហុយខ្លាំងណាពេលនេះខ្ញុំនៅអត់ស្គាល់ធ្វើហើយហ្នឹងហុយមែនតែនមកឥឡូវចាក់ស្នោក៏ស៊ូហើយលោកប៉ុនណានណីបាទមកដល់នេះបានបង្ធូប្រាប់ថានៅគៀនស្វាយនេះឡើងខ្ញុំឲ្យព្រឺតហ្មងអើយសប្រាយយ៉ាងស្ងកងទៅហីណាអូបានបង្ធូប្រាប់ថានៅគៀនស្វាយអូនអត់ដែរស្គាល់គៀនស្វាយហ
និយាយអូនទៅប្រហែលឆ្នាំអីចាជាងស្វាយស្គាល់បងប៉ុន្តែគ្រាន់ថាខ្ញុំភ្លេចផ្លូវភ្លេចអីអស់លីងអូភ្លេចផ្លូវអស់ទៅប្រហែលឆ្នាំអត់ភ្លេចផ្លូវ3ឆ្នាំជាងបងអូខ្ញុំនៅអាមេរិក35ឆ្នាំមកវិញស្គាល់ម្ល៉េះគ្រឿងហែមណាក៏ធាល់ទាំងអស់អូខ្ញុំខួរក្បាលក៏ល្អបានតែខួរក្បាលរហ័យខ្សោយចាខ្ញុំនៅអនាគតអូនឯងចាក់ទៅឈួតឯងអើយអើឌីលឌីលខ្ញុំអត់ដឹងអូនតែបងចាំដឹងតែម៉េចកម្មវិធីបងឯងកុំចង់បោកខ្ញុំម៉េចខ្ញុំនៅអូស្ត្រាលីមែនតែខ្ញុំមើលតាម YouTube រហូតបាយបាយកម្មវិធីនោះដូចមានបងកាណាពេជ្រហើយនឹងរ៉ូលីនណែអូមានតែណាមានកម្មវិធីបងគឺវិធីកម្មវិធីការីលោកកាណាពេជ្ររ៉ូលីនបងអញ្ចឹងណាប៉ុន្តែអូនឯងត្រូវដឹងបងប្រាប់អូនឯងចេះហើយប្រាប់បងប្អូនដែលកំពុងទៅទស្សនាបាយសត្វត្រូវអត់ទេរ៉ូលីននឹងកាណាពេជ្រពីមួយសប្តាហ៍ទៅមួយសប្តាហ៍គាត់តែងតែរកចំណុចឈួតឈួតអញ្ចឹងបងប្អូនយើងគេហៅថាបានសុបាយអារម្មណ៍ជាមួយនឹងគាត់ហេកាត់មួយសិនហេរ៉ូលីងអត់តន់ជាអត់តន់ជាទេនៅឈួតជាងមុនទៀតណាខ្ញុំកាន់នៅស្រុកខ្មែរខ្ញុំអាសានាំទៅស្រោចទឹកណាគ្រូមួយនៅប៉ាកែណាស្រោចទឹកអត់បាត់ទេកូនហ្នឹងត្រូវហ៎អញ្ចឹងចាអត់ត្រូវទេគ្រូហ្នឹងកុំទៅកុំទៅបុកអាចខែគេមិនចេញព័ត៌មានថាឡានបុកខ្លងកន្លាប់អីណាឡានបុកហ្នឹងឡានបុកខ្ទេចឡានគាត់នៅដែរក៏ទឹកគ្នាកាត់មិនមុតដុតមិនឆេះហ៎បងហ្នឹងហើយឥឡូវចេះបោះបងអូនទៅជាមួយខ្ញុំជាមួយរ៉ូលីងបងបងបងយកទៅវិញចុះបងចាំអស់ប៉ុន្មានជូនបងបងបងសោះសោះទៅទៅមួយខ្ញុំហីអត់ទេខ្ញុំទៅវិញទៅណាទៅផ្ទះលោកអាវិញខ្ញុំចាំចាំអស់ប៉ុន្មានចាបងបងញ៉ាប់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 បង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 ទៅ3មានតែ3ថ្ងៃមិនឲ្យរំលងចោចជ្រប់រាល់ថ្ងៃនឹងហងគិតទៅគិតមកទៅលេងឯណានឹងឃើញក្រមុំទាំងអស់ក្នុងក្រុមឈ្មោះស្រុកខេត្តអស់នឹងមកពីណាមកចង់ភូមិនេះភូមិបោះមកតឯងអូមានជួយខ្ញុំឯងបន្តិចហីបងព្រមមានប៉ុណ្ណឹងខ្លួនឯងស្អីមានដាំងជាងបងវ៉លីទៅហេដាំងយ៉ាងយ៉ាងណាក៏យកអារម្មណ៍ថាខ្ញុំជាមនុស្សស្អីដែរអានេះហ្នឹងហ៎ចាំទៅពីចាប់ដើមតែដូចដូចអ្នកគេឥឡូវទេមើដូចវាជួយដូចបងពូទេវីចាចាំដែរអូនពូបងឯងទៅតែរោយ៉ាអូទៅគ្នាម៉ាដែរនោះបន្តែកែកាបត់ហីមិនបានតាអាវចឹងដែរនេះលយអាមហួសណែមែនតាអើចង់ស្នៃបាត់អីអាបាត់អឺអេឆាណាណាមីហើយចែដីមិនបងអំយូណាចែដីមីហើយចែដីអេចែដីមិនដឹងមុខខ្ញុំវិញតោះលើសំដែងមកបាត់ហ្មងតោះអូខេឥឡូវចែណាអឺតោះតោះអូនឯងចូលទៅនោះណាចាអីណែមកបងដូចជាទុនលីហើយដូចជាមិនឆាThank you.
ួយអូយកំឡុងខ្លាំងវ៉េហីណាវល់ទៅបើមកវល់មុខនេះបើវល់ចាំមកគេហៅថារោមិនតិចហីខ្លាំងជាងនេះខ្លាំងស្គាល់អីរោមិនតិចហេហេអើរោលីណាអីមិនតិចអូយអូយចាំនេះដែរហ្នឹងហើយហើយហាច់ហើយអូយមកធាក់ហើយមកឯងគេលាយូរឆ្នាំដល់ឈួតអត់ដែរឯងស្មានតែឯងជាបាត់ហើយតាហើយថ្ងៃមុនឡានបុកលឹងកលកលាប់ឡាននោះអត់ទាន់ជារទេចុះអញកលាប់ឡានណាគូយន្តបុកគូយន្តបុកអាពណ៌មានសាយខុសណាស់ពេជ្រឯងនេះមកសំសួរមើលគេគេអញពេជ្រឯងនេះមិនបានឲ្យរលីងពពុះបងអីមិនចឹងអស់ហើយគេនឹងមកមកឌីលហ្នឹងម៉ែឌីលទេចង់និយាយថាគេគេណាអាលីសានេះបាយគ្រឹះ3ឆ្នាំអូស្ត្រាលីហ្នឹងបងអូយមិនមែនប្រណែកាមុនទៅអូស្ត្រាលីនឹងបត់ទូចតើដល់មកវិញនេះខ្ញុំនៅអូស្ត្រាលីផ្ទះហ្នឹងហើយហេតុគេថាអើខ្ញុំចេះតែនិយាយខ្ញុំមកមើលមុខខ្ញុំអីមើលអូស្ត្រាលីផ្ទះហើយគេហែកចង់និយាយថាចេះកឹមលីសាមួយដល់ម៉ារីកឹមលីសាខ្ញុំមិនຕົកឯងជាប់គ្នាទៅទឹកកូវីននិយាយដល់មិនຕົកឯងបានដែរអញ្ចឹងឲ្យតាមទៅឯងសពលឺបងតែខាងនោះភ្លាមមកនិយាយដល់ទៅនិយាយទៅគ្នាមិញជួបខ្ញុំនោះអញ្ចឹងមកហើយសួរថាពីរនាក់ពេជ្រឯងហ្នឹងហើយនឹងរលីននឹងទៅណាខ្ញុំថាពេជ្រឯងពីរនាក់ហ្នឹងគឺថាមួយសប្តាហ៍ទៅមួយសប្តាហ៍គឺដឹងតែថារកកន្លែងឈួតហើយមិនដឹងថាមកឈួតលើកណ្ដាស្ពានគេណោះមើលស្ទះផ្លូវគេស្អកអូយសុំទៅបងអើយថតបន្តិចទេចាប់ដល់ហើយនេះសាពូពូមួយនោះជេជេតែម៉េចជេតែម៉េចជេតែជួយអារលីនហ្នឹងហៅអាចឹងហ៎អាចឹងហ៎គ្រីស៊ីពាក់ចឹងហៅអាទៀតគាត់ហាក់ខ្ញុំថាជួយអារលីនដេងជាងឯងទៀតនៅក្រៅចូលឯងនិយាយឲ្យគេចឹងហ្នឹងអូមិនជាគេចឹងមិនសោះហើយមីងមួយនោះមីងនោះគាត់និយាយចឹងទេមីរ៉ូលីនហ្នឹងមីមីអូណាមីអូនេះមីរ៉ូលីននោះហ៎អូយមីហ្នឹងបើយកធ្វើទីងមងខែរំបឹងភូមិអីត្រូវណាស់អូត្រូវណាស់អូហ្នឹងហើយសោះໃສចិត្តត្រូវហើយចិត្តត្រូវត្រូវអ្នកនិយាយត្រូវអ្នកតអរគុណច្រើនបងប្អូនថ្ងៃនេះគឺមានបរិយាកាសល្អណាស់មើលខាងក្រៅទេសភាពគឺទេសភាពស្រុកខ្មែរចា៎នេះកំផ្លោកធម្មជាតិអត់មែនបងហ្នឹងគេហៅកំផ្លោកបងចាអូយណាស់ទៅនៅខ្សែស៊ីតែច្រាច់សោះហើយនេះគេហៅថាតកួនភ្លេចបងចាចាណោះអូយអីគេពីនោះបងពីនោះអីគេអាហ្នឹងអាហ្នឹងមនុស្សមនុស្សអូយមនុស្សលើដៃដល់ហ្នឹងដល់គេហៅអីអីគេបងគូមួយនេះបងមួយនេះស្គួតជាងខ្ញុំតើអាយនិយាយបើកម្មវិធីទៅណាខ្ញុំបិទនៃកូននឹងសិននិយាយទៅណាបាទយ៉ាបងប្អូនទាំងអស់គ្នារាល់ដងតែងតែទស្សនានៅកម្មវិធីឆ្ងាញ់ទេជារៀងរាល់សប្តាហ៍គឺរ៉ូលីនកាណាពេជ្រខ្ញុំគឺថាតែងតែបង្កើតអ្វីដែលប្លែកប្លែកចម្លែកអារម្មណ៍ឲ្យបងប្អូនទស្សនានឹងបានទស្សនាហើយបានសើចសប្បាយជាមួយនឹងកម្មវិធីខ្ញុំចា៎ប៉ុន្តែគ្រាន់តែសប្តាហ៍នេះគឺបានជួបជាមួយនឹងបងអូនស្រីអ្នកនាងចា៎ស្រីចា៎ព្រមធ្វើបើឃើញខ្លាំងស្មានអូយអូយនិយាយទៅគ្នាឈួតជាងខ្ញុំគូយុទ្ធបុកទៀតចា៎បានបាយចា៎កាណាពេជ្របាទអរគុណច្រើនថ្ងៃនេះកម្មវិធីឆ្ងាញ់ទេរបស់ Panel Studio Town Khu HD TV ដែលមានការផ្សាយចាក់ផ្សាយនឹងរាល់ថ្ងៃសៅរ៍ពលិមម11-12នោះចា៎ខ្ញុំដល់អារម្មណ៍អសិញ្ញាខ្ញុំលីសារ៉ូលីនចា៎ទៅជួបអ្វីដែលផ្លែផ្លែហើយសុបាយជាងនឹងបន្តទៀតចាគេពិសេសនោះគេថានំគឹមលីសាទៅឆ្លក់នៅមហោបែបជនបទបែបស្រុកស្នែព្រោះថាគ្នានេះនៅអូស្ត្រាលី4-5ឆ្នាំហើយអញ្ចឹងលោផ្លិចឃើញគោអត់ស្គាល់ទៀតចាលោទៅដាក់បានឆ្លក់នៅមុខមហោបស្រុកស្នែលោរំលឹកខួរវិញខ្លះណាស់ហ្នឹងណាអូខេឥឡូវនេះយើងជួបមកចាញ៉ាំមន់សេបន្តទៀតមែនទេចាជួបជាមួយនឹងវគ្គបន្តគឺវគ្គនោះបងប្អូនតែងតែបានដឹងហើយគឺវគ្គស្វែងរកផ្ទះ
អ្នកស្រុកចាឥឡូវនេះពីកម្មវិធីសំពេសម្រាប់មួយផ្លែសិនចា